Thank you.
ចាជួយសែមតិចជួយសែមអ្នកមើលអ្នកគ្នាបងប្អូនចានឹងមានបាត់ពីរួចពីរួចជូនបងប្អូនសាលាកំសាន្តទៅតាមនៅសុំថ្វាយគ្រូសិនចាសុំហោមរោងកសែងក្រហមសិនណាបងប្អូនចា Mau mana nek krom yeung? Bah? 10 bo. Oke. Oh, do main ke top 3 keng kop e? Kop. Kop ba. Oh, bau. Ba. Kop lo ho chứ nè. Lo lo e? Ba. Ba muối đi trong nước rồi chứ mình. Kop ho. Ho bên kia. Giờ ô con nhớ nè. Ba. ចាអរគុណអរគុណច្រើនតាបងប្អូនតាឥឡូវហំរងសិនតាហំរងកសែងក្រហមតាចាថ្វាយគ្រូថ្វាយគ្រូចាចាបងប្អូនជួយសែមអ្នកមួយតា